ជីវិតស្តៀងទៅនឹងសាច់រឿងនៃខ្លឹមសាររបស់បទចម្រៀងណាបាទគឺធ្វើឲ្យបទនោះរត់ទៅមាននៃមែនតើបាទបាទក៏ដូចក្នុងអារម្មណ៍ណាត្រូវឃ្លាតពីអាដាមហេវ៉ាយីណាបាទជាទីស្រឡាញ់ដើម្បីទៅរកអវ័យមកជម្រះនៅការជម្រះបុលគេមិនអញ្ចឹងណាបាទបាទគុណបងប្អូនឥឡូវយើងដល់ទីបញ្ចប់ហើយ